ប្រទេសថៃមេដឹកនាំគេយកជាតិជាធំប្រទេសយួនគេយកជាតិគេជាធំ តែប្រទេសខ្ញុំយកគ្រួសារជាធំវិញ ហើយយើងគិតមើលជនជាតិយួនណាតាំងពីកូនងាមកបណ្ដោយធំដឹងក្តីមិនទាន់ទេគេបង្រៀនឲ្យកាន់កាំភ្លើងកាន់ក្របបែកគេបង្រៀនឲ្យស្គាល់ព្រំដែនតែចំណែកប្រជាពលរដ្ឋខ្មែរកូនខ្មែរវិញមិនដែលបង្រៀនអីទេថៃធ្វើត្បិតតែក្តៅក៏ពិតមែនតែថៃវាឃើញនឹងភ្នែកតែចំណែកយួនវិញវាត្រជាក់រហូតតែបន្តិចទៀតនេះស៊ីពេញក្នុងប្រទេសទាំងអស់ហើយប្រទេសខ្មែរយើងខ្ញុំមិនហ៊ានសម័យទេអនាគតនឹងក្លាយទៅជាចម្ប៉ាទី2ក្រោមការដឹកនាំរបស់ហ៊ុនសែនបើសិនជាបងប្អូនខ្មែរនៅក្នុងស្រុកមួយចំនួននៅតែមិនភ្ញាក់ខ្លួនមិនបើកចិត្តបើកខួរស្ដាប់នៅការបញ្យល់របស់ពួកយើងនៅក្រៅស្រុកឬក៏ស្វែងយល់ដល់ខ្លួនឯងទេនោះនឹងមានវាសនាដូចប្រទេសចម្ប៉ាទី2ហើយយើងឃើញថ្មីថ្មីនេះហើយអួតនោះអួតតាំងពិតរឿងសង្គ្រាមទាំងអស់នេះគឺមកតែពីហ៊ុនសែនទេបើសិនជាយើងមិនដកក្បាលហ៊ុនសែនកវែងចោលពីខ្មែរទេគឺអត់សុខទេបងប្អូនកុំសង្ឃឹមតើអ្នកណាគេជួយយើងបើសិនជាយើងមិនជួយខ្លួនឯងឯណាទៅឯកភាពជាតិឯណាទៅខ្មែរស្រឡាញ់ខ្មែរហ៊ុនសែនវាតែងតែបោកប្រាស់ប្រជាពលរដ្ឋគ្រប់រូបភាពទាំងអស់ដូចជាទាហានម្នាក់អោបក្របបែកទៅសម្លាប់5ដណ្ដប់អ្នកវាជារឿងនិទានទេរឿងបោកប្រាស់ទេចុះបើសិនជាទាហាននឹងពិតមែនតើសួរតើទាហាននៅកងពលណាឈ្មោះអីអាយុប្រមាណគួរតែស្រាវជ្រាវមើលទៅតាំងពិតវាជារឿងបោកប្រាស់ទេកុំមកភ្លើពេកដែលក្នុង Facebook មួយចំនួនខ្មែរយើងគ្មានអ្នកណាទៅអោបក្របបែកស្លាប់ដូចនៅប្រទេសគេទេអត់មានទេយើងគិតមើលមើលមានតែហ៊ុនសែនទេធ្វើបាបប្រជាពលរដ្ឋបើសិនជាខ្មែរយើងនេះអោបក្របបែកចូលសម្រាប់ទាហានថៃដូចក្នុងការផ្សាយមែនគួរតែដាក់ក្របបែកទៅសម្រាប់តកូលហ៊ុនទៅទើបខ្មែរយើងបានសុខ។